អូម៉ាអានោះដើមអីគេអូនេះឡើងដើមថ្នោតឯកូនអូដើមថ្នោតស្អាតណោះហើយមានស្លឹកច្រើនទៀតហ្នឹងឯងកូនដើមថ្នោតមានផលប្រយោជន៍ច្រើនណាស់ណាកូននឹងមកពីប្រទេសណាអត់ស្គាល់ដើមថ្នោតឆេងរឹកហ៎មែនណាស់ខ្មែរអីសឹងអូហើយចោះអានោះថ្មប្រាសាទមែនណាស់នឹងឯងកូនថ្មប្រាសាទស្អាតណោះហ្នឹងហើយហេកូននេះឈួតហើយមែននឹងឈួតឈួតចឹងសិលែឡូវពេញប្រាសាទអត់ចេះខ្មាស់គេមែននឹងហើយចោះអានោះពពកមែនម៉ាក់នឹងឯងកូនអូពពកអាចសោចប្រឹងហើយហោហត់នឹងឯងកូនអូទឹកស្អាតស្អាតណាស់ណានោះនឹងឯងកូនអឺតោះញ៉ែញ៉ែមកទៅកូនឯងឯងដូចមិនសូវស្រួលឯងយកទៅពេទ្យទៅអ្នកចាអ្នកខ្ញុំទៅទៅយកកូនខ្ញុំជិះពីពេទ្យតាគាត់ឈឺអីThank you.
ែលនៅពីតូចក៏ដៅខ្លួនខ្លាំងពេករហូតធ្វើឲ្យពិការភ្នែកដល់សប្តាហ៍ថ្ងៃណាទោះមានអីព្យាបាលទេចាក់ភ្នែកឲ្យខ្ញុំបានដែលសន្តិភាពមានជំងឺប្រចាំកាយមីអូនមានអនាគតវែងឆ្ងាយជាងខ្ញុំខ្ញុំធ្វើនេះដើម្បីសងគុណចែព្រោះចែបានធ្វើល្អដាក់ខ្ញុំជារៀងរាល់ថ្ងៃអ្នកគ្រូបែតាក៏ឃើញមិនហើយថ្ងៃនេះរួចរាល់ហើយនឹកស្មានថាមានរឿងខ្លាំងទេមិញមិនគួរណាឆាប់វាតម្លៃខ្មួយអញ្ចឹងសោះមេញ៉ាស់ខ្មាស់ខ្លួនឯងណាដែលនិយាយពាក្យនេះទៅកាន់ខ្មួយម៉ែនឹងពួកមិញក៏ហើយឲ្យពួកមិញសុំទោសផងខ្មួយមិនអីទេមិញយើងសតែជាខ្មាស់ដូចគ្នាតើម៉ែនឹងយើងគឺជាខ្មាស់ដូចគ្នាយើងត្រូវតែចិត្តស្រឡាញ់គ្នានិងអត់អន់ឲ្យគ្នាទៅវិញទៅមកអញ្ចឹងយើងទៅដើរលេងមកតោះតោះ